លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic ពីវីបន្ទះពណ៌បៃតងព្រីមណូតហ្វូមមុខចម្រាញ់ពីធម្មជាតិសារធាតុបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុតធីតាលោកនេះសាប៊ូកក់សក់ Nora ដែកហ្វលីនបំបារករៈជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបំជួយចុករួយសាច់ដុំនិងដល់នីអូទីកាបំខេណាហ្សូនអស់បញ្ហាស្បែកអេនតាស៊ីលថ្នាំការរោគជួយក្រពះនិងកាត់បន្ថយអាស៊ីតស្វាគមន៍ការត្រាំជួបគ្នាជិតថ្មីនៅក្នុងវគ្គបន្តនៃកម្មវិធីអាចារ្យនារីចារ្យក្នុងវគ្គនេះលោកអ្នកនឹងជួបជាមួយនឹងវត្តមានរបស់ភ្ញៀវកិត្តិយសរបស់យើងរហូតដល់2នាក់នៅក្នុងនោះគឺជួបជាមួយនឹងចាគឺកញ្ញាស្រុនសុភត្រានិងកញ្ញាស្រុនសុនីតាចាចង់នឹងថាតាជាមួយវត្តមានរបស់គាត់នៅក្នុងថ្ងៃនេះអញ្ជើញមកពីខាងក្រុមហ៊ុនអីឬមួយក៏នាំយកនៅផលិតផលអ្វីពីព្រោះថាបើតាមនឹងខ្ញុំមើលទៅហាងរបស់គាត់ដាក់ឈ្មោះថាហាងចូលមលុបមិនដឹងថាចូលមលុបនឹងចូលទៅធ្វើអីទេចាជួបជាមួយវត្តមានរបស់គាត់ទាំងអស់គ្នាតែម្ដងចាសសួស្ដីបងស្រីចាសសុខសប្បាយបងចាសសុខសប្បាយចាសអនុញ្ញាតឲ្យបងស្រីស្វាគមន៍ទៅទស្សនិកជនបងចាសជំរាបសួរទស្សនិកជនទាំងអស់គ្នានាងខ្ញុំឈ្មោះស្រុនសុភត្រាគឺជាម្ចាស់ហាងចូលមលុបសាខាសន្ធមមុខជំរាបសួរនាងខ្ញុំឈ្មោះស្រុនសុនីតាគឺជាម្ចាស់ហាងចូលមលុបសាខាទូទៅពុងចាសចាំមកនេះបងមានសាពីរសាខាអើទាំងអស់3បង3តែមួយទៀតទៀតក៏អត់មកអូចឹងអាសាខាមួយទៀតនៅណាដែរនៅស៊ីសវត្តបងស៊ីសវត្តគឺហីហ្នឹងស៊ីសវត្តអត់ទេបើញឹកបើខាងអាចស៊ីសវត្តទូទៅពូណែខ្ញុំទៅថងមកហើយខ្ញុំដេកខ្ញុំណែខ្ញុំទៅថងមកហើយនិយាយស៊ីសវត្តហើយបងចុះយើងចិត្តដែរណាទៅស៊ីសវត្តស៊ីសវត្តទៅឯងបងមើលអត់ដឹងមួយណាបងថា2នាក់ចាចាខ្ញុំបងជើងបងស្រីសាខាទី1ចាណែខាងនោះចាសសាខាទី2អញ្ចឹងបើហាងជិបើហើយណាសាខាទី3ចាអូសាខាទី3អ្នកបងចាំនិយាយថាគុំឲ្យបាយទ្របចាទី3ចាហាងចូលមលុបចាចូលមលុបហាងអីទៅអចូលមលុបគឺជាហាងមានម៉ាសាមុខញិចមុនខាត់ស្បែកតាមកដោះកមានដាំងកញ្ចក់នឹងសាឡនអូនិយាយចូលមលុបណាចូលទៅគឺស្អាតដូចនិយាយថាអឺស្អីខ្មៅយើងពីដើមគឺចូលមលុបណាគេតែខាត់ស្ដាប់6 10គេចូលមលុបហើយថាយើងថាជាមិនដែរអូហើយគឺមួយហាងដែរស្រីដាក់ឈ្មោះហាងចូលមលុបអញ្ចឹងចា៎អឺនិយាយទៅអឺបើសិនជានិយាយតែគ្រប់នារីទាំងអស់គឺគាត់ស្គាល់ពាក្យថាចូលមលុបព្រោះអីគាត់ធ្លាប់រៀនតាំងពីទូចឯណាមួយក៏មានរឿងទុំទៀវគាត់បានសូចូលមលុបចាចូលមលុបនឹងដែរគឺចូលមលុបបានន័យថាពេលដែលទៀវចូលហើយពេលដែលគាត់ចេញមកវិញស្រីស្អាតហើយគាត់មានគូទៀតចាខ្ញុំទៅហាងចូលមលុបហ្នឹងសូមមានគូចាតែចូលស្អាតមកចាបើយើងមិនទាន់មានគូយើងចូលឲ្យស្អាតទៅចេញមកមានគូហ្មងចាចាំតាមផ្លូវគូតាមផ្លូវចាគូមួយតាតុកតុកនឹងគេអូខេចាអញ្ចឹងបានជាខាងបងស្រីចាគាត់ដាក់ឈ្មោះថាចូលមលុបចូលមលុបគេថាជាដាក់ចូលមលុបទៅទេអញ្ចឹងមកយើងមានពាក្យអីពីខាងមុខទេគឺចូលមលុបទៅទេតែចូលមលុបចឹងតែចាចាហើយចង់សួរថាសម្រាប់ហាងហាងចូលមលុបចាតែជាមួយនឹងហាងចូលមលុបផងយើងហ្នឹងបើកបានរយៈពេលប្រហែលខែប្រហែលឆ្នាំហើយបានយើងបើករហូតដល់3សាខាចាគឺបើករយៈពេល2ឆ្នាំហើយបង2ឆ្នាំហើយ2ឆ្នាំពង្រីកបានរហូតដល់3សាខាចាចូលមកដំបូងបើកតែមួយសាខាទេឬក៏បើក3សាខាក្នុងពេលមួយដំបូងបើកតែមួយបងមួយសាខាធ្វើទាំង3អ្នកបងប្អូនទូចទៀតទូចលក្ខណៈចូលឲ្យធំតាមសម្រាប់គេអាយ៉ាចាអញ្ចឹងឥឡូវនឹងធំហើយឥឡូវអាចថាអាប់ដេតខ្លះបងវាមិនអញ្ចឹងមិនន័យថាហាងឈ្មោះចូលមលុបចាំតាំងពីដំបូងហ្មងដំបូងឡើយគឺផ្សេងទៀតទេប៉ុន្តែដោយសារនឹកឃើញថាពាក្យហ្នឹងគឺយើងចង់ឲ្យវាមានការតាក់ទាញការចាប់អារម្មណ៍តាក់ទាញចាប់អារម្មណ៍ហើយចង់ឲ្យនារីខ្មែរឬក៏ជនជាតិខ្មែរកុំភ្លេចប្រពៃណីចូលមលុបហ្នឹងចាចាសុំសួរបន្តិចដំបូងអ្នកណាអ្នកប្រាំគណិតបើហាងស្អាតហ្នឹងបងស្រីបងស្រីស្អាតណោះចាជួយចិត្តធ្វើស្អាតតែម្ដងចាអញ្ចឹងជួយចិត្តម៉ាស្សាជួយចិត្តស្ប៉ាជួយចិត្តធ្វើអីគេក្នុងចំណោមអាមុខរបរដែលយើងបាក់ហ្នឹងនិយាយទៅជួយចិត្តខាត់ស្បែកហើយកញ្ចក់ជួយខាត់ស្បែកហើយកញ្ចក់ចាចង់និយាយសួរចង់និយាយសួរថាមួយដំបូងចាពីដំបូងដែលគាត់បាក់ហ្នឹងមិនថាយើងមានទាំងអស់ហ្មងឬមួយក៏ផ្ដើមចេញពី
salon មុនអីអញ្ចឹងណាចាមួយក៏បើកមកគឺមានតែកញ្ចក់តែម្ដងចាអឺពីតវងឡើយអត់ទាន់មានទាំងអស់ហើយបងគឺមានតែផ្នែកញែកមុនហើយនឹងអឺម៉ាសាមុខម៉ាសាមុខទេចាប៉ុន្តែដោយសារភ្ញៀវគាត់មកចាគាត់រីករាយអញ្ចឹងណាចង់មកអត់ទាន់ចាគាត់ថាគាត់ត្រូវការនេះគាត់ត្រូវការនោះគាត់ចង់ទៅកន្លែងណាច្រើនទេគាត់ចង់ទៅតែមកមុខស្អាតចាវិតាមីនពេលវេលាហ្នឹងហើយអញ្ចឹងទៅក៏អឺពួកខ្ញុំបើកពងរីកពងរីកបន្ថែមលោសេវាឆនអឺបងអាចជម្រាបជូនបានថាពេលដែលបងបើកដបងឡើយចាបើកតែ3អ្នកបងប្អូនទេឬក៏ពេលដែលយើងបើកមកយើងមានបុគ្គលិកមានអីដែរបើកមកអត់ដបងមានតែបងប្អូនមាន3អ្នកបងប្អូនចាចា3អ្នកបងប្អូនចេះជំនាញទាំងអស់គ្នាហ្មងណាអឺបងអូនស្រីក៏អត់ស្អាតប៉ុន្មានទេប៉ុន្តែខ្ញុំធ្លាប់រៀនដោយថាខ្ញុំចូលចិត្តស្រឡាញ់សំភ័សអញ្ចឹងខ្ញុំទៅរៀនពីគ្រូកូរ៉េអញ្ចឹងពីខាងកូរ៉េចូលចុះទៅក៏រៀនបរៀនតតអូនស្រីវិញឃើញបងរៀនចូលចិត្តស្អាតយើងចូលចិត្តស្អាតដែរឬក៏បងស្រីថាអូយបាច់ធ្វើអីមកមកជួយរកស៊ីបងវិញឬក៏មិនដែរខ្ញុំរៀនប៉ាវស៊ីអញ្ចឹងខ្ញុំស្រឡាញ់ខាងចាខ្ញុំស្រឡាញ់ខាងខោស្មៃតិចដែរដល់ចាពេលខ្ញុំមានអីថាតាក់តងនឹងគ្រឿងខោស្មៃតិចអញ្ចឹងខ្ញុំណែនាំជូនបងថាបងខ្ញុំថាអូនេះគេត្រូវចេះជួយដែរចាចាចាចូលរហូតមកដល់ពេលឥឡូវយើងនៅប្រកបរបរខាងផ្នែកប៉ាវស៊ីដែរឬក៏ឈប់ហើយអត់ទេបងនៅបន្តរៀននេះរៀនអត់ទេអឺជួយខាង business នឹងសិនចាំមកបងខ្ញុំត master ចង់រៀនផ្នែក cosmetic នឹងទៀតដើម្បីបង្រឹងខាងបន្ថែមទៀតចាហើយខាងនៅខាងចូលមុខហ្នឹងគឺមានតែខាងគេថាមានធ្វើបែបវិទ្យាសាស្ត្រឬក៏ធម្មជាតិមានដែរទេចាមានប្រលីមានអីចាចានិយាយទៅមានទាំងធម្មជាតិនិងផ្នែកម៉ាស៊ីនអីចឹងគឺមានគ្រប់ប្រភេទបានឯងថាមានទាំងឧបករណ៍មានទាំងផលិតផលមានទាំងរបៀបធម្មជាតិចាសំបែបໃຫយដាក់មកមូលខ្ញុំជួយធម្មជាតិដល់ទៅមានចាំធម្មជាតិធម្មជាតិចាសំសួរបន្តិចមានបងប្អូនប្រហែលអ្នកអឺ3អ្នកកត់បងស្រីទាំង3ស្រីទាំង3តែម្ដងស្រីទាំង3បើខាង3ចាប់ដាក់មកហាងគេបរិសាខាង3គឺកាន់ម្នាក់មួយម្នាក់មួយតែម្ដងចាពេលដំបូងបងស្រីបងបងធ្វើធ្លាប់ធ្វើការអីពីមុនមកទេធ្លាប់បងធ្លាប់ខ្ញុំធ្លាប់ធ្វើការឲ្យជនជាតិកូរ៉េចាខ្ញុំរៀនខាងផលិតផលដែរឬក៏អីអត់ទេខ្ញុំខាងអឺចង់និយាយថារៀនចប់កូរ៉េហើយខ្ញុំចូលធ្វើការជាមួយជនជាតិកូរ៉េចេះភាសាកូរ៉េទៀតចេះភាសាកូរ៉េហើយខ្ញុំដើរជាមួយមេខ្ញុំអញ្ចឹងទៅខ្ញុំស្គាល់តកែច្រើនហើយស្គាល់ខាង cosmetic ច្រើនហើយក៏តែនេះយើងគោលបំណងទៅលួចតម្រែគេឬមកក៏មិនដែរអត់ទេមែនអត់មានធ្វើការធម្មតាគេបងព្រោះយើងអត់ដែរយើងអត់គិតថាយើងមានទុនសម្រាប់បើកបើកទេតែអញ្ចឹងយើងគ្រាន់តែយកប័ណ្ណពិសោធន៍ពីគេមកអញ្ចឹងចានៅពេលដែលយើងសម្រាប់ចិត្តឈប់ធ្វើការហើយយើងមកបើកមុខរបរខ្លួនឯងចង់សួរថាពេលហ្នឹងយើងធ្វើការបានរយៈពេលប្រហែលឆ្នាំហើយអឺខ្ញុំធ្វើអស់រយៈពេល3ឆ្នាំ3ឆ្នាំហើយមិនបានជាសម្រាប់ចិត្តឈប់អឺដោយសារអឺដំបូងឡើយគឺការបង្កើតហាងចាយើងមានហាងយើងថាដំបូងបងស្រីបើខ្ញុំបើអត់មកថ្ងៃហ្នឹងគឺគាត់មានបញ្ហាស្បែកមុខខ្លាំងមែនតើបងស្បែកមុខខ្លាំងចាអឺខ្លាំងមុនពេញមុខខ្លាំងណាចាពួកខ្ញុំអត់សូវមិនហ្នឹងតែគាត់ខ្លាំងហ្មងហើយគាត់ព្យាបាលគ្រប់កន្លែងទាំងអស់ចាអត់ជាហើយផលិតផលអីក៏អត់ជាទៅប៉ែទៅអីក៏អត់ដែរដល់ពេលអឺម៉ាក់គាត់ចេះផ្សំឆ្នាំអញ្ចឹងណាផ្សំតែគាត់ឲ្យបងអូនស្រីផើទៅក៏ជាជាតែខ្ញុំក៏ផើដែរបងអូនក៏ផើដែរម៉ាក់គាត់ជាប៉ែឬមកក៏ជាអីដែរនិយាយទៅគាត់លឿនថាអ្នកស្រុកភូមិអីចឹងចារូបមុនពីដើមមកគាត់មកគាត់លឿនថាឈុតបរានអីចឹងអូឈុតបរានទេយកមកលាបនៅផ្ទៃមុខយើងហ្នឹងណាចាអាចចាំបានទេថាជាអ្វីខ្លះឬមួយក៏គេលាបបញ្ចូលគ្នាច្រើនមកច្រើនមកបងជានិយាយថារុក្ខជាតិអញ្ចឹងណាជាជារបស់ធម្មជាតិតាមឈើឬក៏ចុះនៅហាងរបស់បងតតក្នុងពេលបច្ចុប្បន្នមានអាផលិតផលហ្នឹងទេមានបងមានដែរណោះចាមានហើយក៏ដាច់ខ្លាំងដែរគ្រប់ត្រខ្លាំងដែរមានការគ្រប់ត្រដោយសារតែមួយហ្នឹងគឺបានធ្វើឲ្យខ្ញុំឈប់ធ្វើការហើយចូលមកដោយសារហ្នឹងវាបកាយចាចាដាក់ពុកញូមកយកកាមញូថាមកពេលយើងទៅយើងយកគេថាហ្នឹងយកម៉ាសាមុខឬក៏យើងលាបជាប្រចាំឬក៏យ៉ាងម៉េចលាបជាប្រចាំលាបជាប្រចាំសុំសួរបន្តិចយកមកទេថ្ងៃនេះយកមកយកមកដែរចាបងយកមកប្រហែលដែរបងកុំឲ្យវាយចែកគ្នាបងចាចាផលិតផលនេះយើងលាបដើម្បីតែព្យាបាលមុនទេឬក៏ជួយឲ្យស្បែកមុខរបស់យើងស្រស់ស្អាតដែរព្យាបាលមុនស្នាមខ្មោចបាហោង
មកសេតតែម្ដងជួងតែលើកលែងមួយគឺអាចរួយអាចរួយអត់បានទេចាចាពូកបាក់ជីបានចាអរគុណច្រើនក៏ប៉ុន្តែមានសំណួរជាច្រើនទៀតប៉ុន្តែដោយសារតែយើងចង់ដឹងថាតើផលិតផលនោះមានរូបរាងយ៉ាងណាហើយប្រសិទ្ធភាពយ៉ាងណាខ្លះអញ្ចឹងសូមពេលវេលាសម្រាប់បន្តិចសិនទៅចាចាំវគ្គក្រោយលោកអ្នកនឹងបានជ្រាបថាតើជាមួយនឹងផលិតផលដែលខាងហាងចូលមកលុបយកមកថ្ងៃនេះមានរូបរាងយ៉ាងណាហើយគុណភាពល្អប្រកបយ៉ាងណាបាទចា